ជារៀងរាល់ថ្ងៃទៅទឹកផ្លែឈើម៉ាលីនឹងឲ្យអ្នកនៅរូបរាងថ្មីនិងស្រស់ស្អាតទឹកក្រូចសុទ្ធ 100% ជាមួយសាច់ក្រូចសម្បូរវីតាមីន C ជួយការពារស្បែកធ្វើឲ្យស្បែកស្រស់ថ្លាទឹកប៉ាមសុទ្ធ 100% សម្បូរទៅដោយជាតិកាសសៃហ្វៃបាក់ខ្ពស់ជួយរំលាយជាតិកាឡូរីដើម្បីធ្វើឲ្យអ្នកមានរាងស្អាតទឹកតំទឹម 100% ជាមួយទឹកផ្លែឈើចម្រុះសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មជួយបន្ថែមសំណើមដល់ស្បែកដើម្បីឲ្យស្បែករបស់អ្នកក្មេងជាងវ័យទឹកការ៉ុត 100% ជាមួយទឹកផ្លែឈើចម្រុះសម្បូរទៅដោយជាតិ beta carotene ជួយថែរក្សាភ្នែកឲ្យមានសុខភាពល្អនិងភ្នែកស្រស់ថ្លាមានទំនុកចិត្តជាមួយរាងស្អាតនិងសុខភាពល្អ 100% គ្មានការភ័យខ្លាចពិសាទឹកផ្លែឈើម៉ាលីសុទ្ធ 100% ជារៀងរាល់ថ្ងៃដើម្បីសម្រស់កាន់តែស្អាតនិងសុខភាពល្អ